But chia có crowd tiết hai, no sapadani, net lane kun kmire bok kampuchia. Anunyat som chim rip suu primit, dai snai ha, beside la prodal kun kmire bok kampuchia. Có som chim rip suu bong on chun chit kmire, daru no crowd prote pong die. Roll car, palet chia weed, or bok yum bad, prosen bar, primit pinchetten. Complete like, judge subscribe, ruko chiu, judge singa rukun dung, dumb by tam dan, poor mink clay clay. បន្តបន្ទាប់ទៀតថ្ងៃនេះខ្ញុំមានជាអត្ថបទតាក់ទងនឹងវិស័យកីឡាប្រដាល់គុណខ្មែររបស់យើងតែម្ដងឥឡូវកុំអោយខកខានពេលវេលាយូរទៅចូលរួមសម្ដាប់ជាមួយនឹងខ្ញុំបាទទាំងអស់គ្នាដូចតទៅបាទអរលោកលោកស្រីអ្នកនាងកញ្ញាប្រហែលជាប៉ុន្មានថ្ងៃនេះអលែងតែមើលការប្រកួតកីឡាស៊ីហ្គេមរបស់ប្រទេសកម្ពុជាយើងប្រហែលមានបងប្អូនមួយចំនួនក៏មិនបានមើល កម្មវិធីប្រដាល់ដែរក៏ប៉ុន្តែខ្ញុំសូមបញ្ជាក់ថាការប្រកួតកីឡាស៊ីហ្គេមគឺតាមស្ថានីយទូរទស្សន៍របស់យើងក៏គេនៅតែប្រកួតជាលក្ខណៈគុណខ្មែររបស់យើងដដែលទេប្រិមិត្តណាចឹងបងប្អូនណាអាចទស្សនាស៊ីហ្គេមបានក៏ទស្សនាទៅហើយបងប្អូនណាក៏អាចមើលគុណខ្មែរតាមបណ្ដាស្ថានីយទូរទស្សន៍ផ្សេងៗក៏អាចមើលផងបានដែរប្រិមិត្តណាគឺគេរៀបចំការប្រកួត ដែរបាទកីឡាករជាប់ទៅដែលជាជើងខ្លាំងរបស់ប្រទេសកម្ពុជាម្នាក់ក្នុងប្រភេទគីឡូ60នោះកីឡាករជាប់ទៅជាប្រភេទកីឡាវាយអាវុធឆ្វេងក្នុងសប្តាហ៍នេះក៏មានវត្តមានរបស់គាត់ចូលរួមប្រកួតនៅឯស្ថានីយទូរទស្សន៍បាយ័នក្នុងកម្មវិធីខារបាវផងដែរដោយប្រកួតជាមួយនឹងជើងខ្លាំងមកពីប្រទេសថៃប្រិមិត្តប្រហែលជាបានស្គាល់ហើយអំពីកីឡាករថៃម្នាក់នេះព្រោះគេក៏ធ្លាប់ចូលរួមប្រកួតនៅឯប្រទេសកម្ពុជារបស់យើងជាច្រើនលើកជ
bỏ dưỡng cứ quất lọp bạc ở hai chân bàn này thà nằm khá bốn có chi khá là chắc mà nẹ đài bởi mất ná chân quất bạc quốc chứ mùi nâng cây là con nôn ra thép nông bạc hết kí lô hốc sập răm phí kí lô gram bởi mất ná nơi ai sẽ thà ní tù bài dốn cảm bởi thi khá rạp báo chạp vì về liềm mong bà mũi xôn xôn nửa tí là nghề tổ tử chân châu ruộng lực tui đó bị xây cây là bà đàl cùng khmai rồi bỏ Campuchia dương hệ bàn chân có cô phong bởi mất ná การประกวดกีฬาซีเกมก็ยังเลือกสตุยการประกวดกุนขมายตามบรรดาสถานีก็ยังเลือกสตุยผ่องได้ปริมัดบ้านจังคอมเพล็กซ์โจรมตุสนาถึงออกเหนือผ่องได้ในทางไงซาอุตีปรัมปีอุสเพียชนามปีปอนมาเผยใบขามกนี่จังวีดโอระบอกชมบ้านก็มีนตรมตายปปนังเตขณะเป็นนิกชมบ้านสมจมเรียบ